កីឡាករសុកចាន់មានដែលចាប់គូជាមួយនឹងកីឡាករញ៉ែមបូរ៉ាបានត្រឹមតែមេដាយប្រាក់តែប៉ុណ្ណោះក្រោយចាញ់កីឡាករថៃស្រីប៊ុនផេងសារាវុធនិងកីឡាករសាងកៅថាណាខននៅក្នុងលទ្ធផល13ទល់នឹង5ក្នុងការប្រកួតស៊ីហ្គេមថ្ងៃទី6ខែធ្នូម្សិលមិញនេះចំនួននេះលេងហ្គេមដំបូងកម្ពុជានៅមុខ3ទល់នឹង0ប៉ុន្តែហ្គេមបន្តបន្តថៃបន្តរកបានបន្ទុកនៅមុខរហូតទទួលបានជ័យជំនះក្នុងលទ្ធផល13ទល់នឹង5តែម្ដងក្រោយការប្រកួតកីឡាករញ៉ែបូរ៉ាក៏ដូចជាសុកចាន់មានបានសម្ដែងនឹងការខកចិត្តនិងសុំទោសទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសដែលខ្លួនធ្វើមិនបានល្អសម្រាប់របស់ខ្ញុំមានការសោកស្ដាយតែអ្វីដែលខ្ញុំខំប្រឹងខំប្រឹងអស់ពីសមត្ថភាពទាំងពីរអ្នកបងហើយបងមានគាត់ក៏ប្រឹងខ្ញុំក៏ប្រឹងអស់ពីសមត្ថភាពប៉ុន្តែលទ្ធផលយើងធ្វើអត់បានល្អអញ្ចឹងខ្ញុំក៏សោកស្ដាយហើយក៏សូមអភ័យទោសពីបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមអធិស្ឋានដល់ការដែលពួកខ្ញុំទាំងពីរមិនបានធ្វើដោយហើយបានល្អអញ្ចឹងសូមអធិស្ឋានខ្ញុំគឺខ្ញុំសោកស្ដាយផុតពីព្រោះថាពីដំបូងមកគឺយើងល្អតែមកដល់ចុងក្រោយនេះគឺខ្ញុំចាក់ចោលច្រើនផុតហើយអ្វីដែលខ្ញុំសោកស្ដាយផុតគឺខ្ញុំមិនអាចធ្វើឲ្យប្រជាជនទូទាំងប្រទេសកោតសរសើរបានព្រោះថាគាត់គ្រប់គ្រងយើងច្រើនណាស់ក៏តែយើងធ្វើមិនបានល្អគឺយើងសោកស្ដាយផុតហើយយើងគ្មានអ្វីគឺមានតែការសុំទោសដល់បងប្អូនទាំងអស់ព្រោះថាខ្ញុំប្រឹងអស់ពីសមត្ថភាពដូចខ្ញុំនិយាយអញ្ចឹងខ្ញុំខំប្រឹងទោះបីចាញ់ឈ្នះយ៉ាងណាក៏ដោយបាទនិយាយទៅខ្ញុំធ្លាប់ជួបបោះជួបពួកគាត់ច្រើនដងដែរតាំងជួបរបស់គាត់រួមទៅខ្ញុំធ្លាប់ជួបគាត់ច្រើនដល់ពេលតែគាត់ថាការលេងវាតែងតែមានឆ្នះចាញ់អញ្ចឹងមិនប្រកាសថាយើងល្អទេប៉ុន្តែគាត់ថាពេលដែលលេងហ្នឹងគេធ្វើបានល្អច្រើនជាងយើងបាទដល់ពេលអញ្ចឹងយើងក៏មិនអន់ដែរតែយើងធ្វើបានល្អដែរគាត់ថាយើងវានៅក្រោមគេតិចតួចអញ្ចឹងណាយើងធ្វើស្ទើរជាងគេតិចតួចអញ្ចឹងលទ្ធផលវាទៅតាមហ្នឹងដែរបាទបាទតែការលេងខ្ញុំលេងមួយគាត់មួយពួកគាត់ហ្នឹងច្រើនដងមកហើយវាតែងមានឆ្នះមានចាញ់ទៅវិញទៅមកទេបាទសម្រាប់ពួកខ្ញុំគឺមានឈ្មោះចេញមកគឺពួកយើងទៅដល់ហ្នឹងគឺយើងអាចសម្រាប់បានមួយថ្ងៃគឺទៅដល់ថ្ងៃ7យប់ហ្នឹងថ្ងៃ8យើងសម្រាប់គឺថ្ងៃ9យើងចាប់ដើមចូលហាត់ដើម្បីត្រៀមទៅលេងពានរង្វាន់គុបអាស៊ីលើកទី3ហាណូយបាទនៅខែ12នេះគឺថ្ងៃ18ដល់ថ្ងៃ22បាទបាទគឺយើងហាត់រយៈពេលមួយអាទិត្យហ្នឹងគឺខំប្រឹងហាត់ទេសូមជម្រាបជូនថាប្រភេទកីឡាប៉េតង់នេះបានបញ្ចប់ការប្រកួតជាផ្លូវការហើយក្នុងព្រឹត្តិការណ៍ SEA Games ដោយថៃឈ្នះមេដាយមាស2កម្ពុជាឈ្នះមេដាយមាស1និងប្រាក់1ម៉ាឡេស៊ីឈ្នះមេដាយមាសនិងសំរឹទ្ធនិងឡាវឈ្នះមេដាយប្រាក់និងសំរឹទ្ធការប្រកួតកីឡាហែលទឹកម្សិលមិញនេះកីឡាករលឹមកៅឧត្តមបានបញ្ចប់ការប្រកួតហែល100ម៉ែត្រមេអំបៅបានបញ្ចប់នៅចំណាត់ថ្នាក់ទី6នៃការប្រកួតហិតទី2ដោយប្រើថេរវេលា1នាទី01វិនាទី13ចំណែកការប្រកួតវិញ្ញាសា200ម៉ែត្រសេរីកីឡាករនេះឆោមស្រីវេលាបញ្ចប់ចំណាត់ថ្នាក់ទី7ដោយប្រើពេល2នាទី35វិនាទី42ដោយឡែកវិញ្ញាសាហែល500ម៉ែត្រ Freestroke កីឡាករនេះសុកវលៈនិងកីឡាករនេះកាំងមួយនៀនបញ្ចប់នៅចំណាត់ថ្នាក់ទី6មកមើលការប្រកួតកីឡាអតពលកម្មវិញម្ដងកីឡាករកម្ពុជាសញ្ជាតិដើមជប៉ុនតាគីសាគីគូនីអាគីបានបញ្ចប់ការប្រកួតរត់ម៉ារ៉ាតុងមកដល់ទីព្រាត់ដោយជោគជ័យក្នុងចំណាត់ថ្នាក់ទី10ក្នុងថេរវេលា2ម៉ោង53នាទី34វិនាទី
ខណៈដែលកីឡាករម៉ាវីរូធ្វើមិនបានល្អនោះទេពញាសានេះកីឡាករឥណ្ឌូនេស៊ីប្រយូកូអាហ្គូសឈ្នះមេដាយមាសកីឡាករថៃនាំខេតសាន់ចៃមេដាយប្រាក់និងមេដាយសំរឹទ្ធបានទៅកីឡាករម៉ាឡេស៊ីម៉ូហៃសាការប្រកួតកីឡាវិស័យដែលធ្វើឡើងនៅទីក្រុងម៉ានីលវគ្គ1/16ដាច់ព្រាត់វិញ្ញាសាវីគូបរោះកីឡាករកម្ពុជាឆេងផរំនិងកីឡាករសៀងកំហុងចាញ់កីឡាករម៉ាឡេស៊ី10/21និង10/21ឯការប្រកួតវិញគូមួយប្រកួតទៀតកីឡាករលេងសុភ័ត្រានិងកីឡាករសោមឌីណាចាញ់ម៉ាឡេស៊ី9/21និង5/21ទៅមើលការប្រកួតកីឡាបាល់ទះកម្ពុជាបានសាងប្រវត្តិថ្មីមួយទៀតនៅក្នុងព្រឹត្តិការណ៍ SEA Games នេះដោយបានបំបាក់ម្ចាស់មេដាយសំរឹទ្ធ SEA Games 2017វៀតណាមក្នុងលទ្ធផល3-2ចំនួននេះសិតទី1វៀតណាមឈ្នះ25-20ប៉ុន្តែសិតទី2កម្ពុជាវាយបកយកឈ្នះវិញ26-24ការប្រកួតពិតជាតានតឹងសិតទី3វៀតណាមឈ្នះ25-21កម្ពុជានៅតែរក្សាភាពអស្ចារ្យសិតទី4យកឈ្នះ27-25ដោយក្រុមទាំងពីរឈ្នះ2សិតម្នាក់ការប្រកួតកាត់សេចក្តីសិតចុងក្រោយត្រូវធ្វើឡើងដោយក្នុងនោះកម្ពុជាឈ្នះ15-11ទោះបីឈ្នះការប្រកួតយ៉ាងនេះក៏ដោយជម្រើសជាតិកម្ពុជានិងវៀតណាមអស់ឱកាសឡើងទៅវគ្គដណ្ដើមមេដាយហើយបន្ទាប់ពីពីរប្រកួតដំបូងកម្ពុជាចាញ់ម្ចាស់ប្រទេសហ្វីលីពីននិងឥណ្ឌូនេស៊ីក្នុងលទ្ធផល3-0ប៉ុន្តែកម្ពុជាត្រូវរងចាំអ្នកឈ្នះរវាងវៀតណាមនិងសិង្ហបុរីដើម្បីលេងយកចំណាត់ថ្នាក់លេខ5ថ្ងៃទី10ខែធ្នូងាកទៅមើលការប្រកួតបាល់បោះវិញក្រុមកម្ពុជាម្សិលមិញនេះចាញ់ក្រុមបាល់បោះម៉ាឡេស៊ី64-100នេះជាបរាជ័យលើកទី2ក្រោយការប្រកួតដំបូងចាញ់ថៃ68-83ការប្រកួតចុងក្រោយក្រុមបាល់បោះកម្ពុជាត្រូវប្រកួតជាមួយឥណ្ឌូនេស៊ីដែលត្រូវការពិន្ទុឡើងទៅកាន់ទីក្រុងស៊ូបិចកីឡាករគុនខ្មែរ3រូបបានឡើងទៅកាន់វគ្គពាក់កណ្ដាលប្រដាប់ព្រាត់ថ្ងៃនេះក្នុងនោះកីឡាករឡាវចត្រាត្រូវប្រកួតជាមួយកីឡាករថៃលើប្រភេទទម្ងន់63គីឡូក្រាមកន្លះកីឡាករវ៉ាន់វឿនជួបកីឡាករហ្វីលីពីនលើប្រភេទទម្ងន់54គីឡូក្រាមខណៈដែលកីឡាករហឹមកំរៀមប្រកួតជាមួយកីឡាករថៃលើប្រភេទទម្ងន់48គីឡូក្រាមឯការប្រកួតកីឡាប្រដាល់សកលវិញកីឡាករស៊ីវសុងម៉េងបានត្រឹមតែមេដាយសំរឹទ្ធទេក្រោយចាញ់កីឡាករវៀតណាមឃ្វីនណាំគុងដោយអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតចំណែកកីឡាករសាយរឿងសីក៏បានត្រឹមមេដាយសំរឹទ្ធដែរក្រោយចាញ់កីឡាករឥណ្ឌូនេស៊ីក្នុងពិន្ទុ135-140កីឡាយូដូកម្ពុជាអស់ការប្រកួតហើយបន្ទាប់ពីកីឡាករដែលប្រកួតលើវិញ្ញាសានានាមិនទទួលបានលទ្ធផលល្អហើយចុងក្រោយម្សិលមិញនេះកីឡាការនីលេងស៊ីមីក៏ចាញ់ការប្រកួតប្រយុទ្ធលើប្រភេទទម្ងន់78គីឡូក្រាមពេលប៉ះជាមួយនឹងកីឡាការនីថៃការប្រកួតកីឡាជិះទូកក្តោងកីឡាករកម្ពុជាទាំង3រូបសោតមេសាផលសៃឡា
និងញាវច័ន្ទបានដំណើរការប្រកួតហើយប៉ុន្តែមិនទាន់សរុបលទ្ធផលនៅឡើយដោយសារតែការប្រកួតកីឡាប្រភេទនេះប្រកួតតាមជុំជាប់ជុំទាំងអស់ទើបដឹងលទ្ធផលដោយឡែកការប្រកួតកីឡាវាយកូនគោលកីឡាករកម្ពុជាទាំង4រូបបានបញ្ចប់ជុំទី3ដោយកីឡាករវ៉ាន់សេងសៃហាឈរនៅចំណាត់ថ្នាក់ទី26ថោងសុខាមនីឈរនៅចំណាត់ថ្នាក់ទី30កីឡាករពៅពេជ្រមេតាលេខ33និងកីឡាករអឹមរិហ៊ូបញ្ចប់នៅចំណាត់ថ្នាក់ទី37សូមជម្រាបជូនផងដែរថាសម្រាប់ប្រហែលថ្ងៃនេះកីឡាករកីឡាការនីកម្ពុជាបានមកមានយុទ្ធធ្វើការប្រកួតហើយសម្រាប់កីឡាករនៅលើប្រភេទកីឡាសក្តានុពលមួយចំនួនទៀតមិនទាន់ធ្វើការប្រកួតនៅឡើយទូយ៉ាងដូចជាកីឡាតេខ្វាន់ដូជូជីស៊ូនិងកីឡាផ្សេងៗទៀតគិតមកត្រឹមថ្ងៃនេះកម្ពុជាបានដណ្ដើមបានមេដាយសរុបទាំងអស់23គ្រឿងនៅក្នុងនោះមាស2គ្រឿងប្រាក់4គ្រឿងនិងសំរឹទ្ធ17គ្រឿង